នាត្រានោះសង្សារឯងគាត់នាំអ្នកណាមកទីនេះគាត់កំពុងតែក្បត់ចិត្តឯងហើយគឺក្បត់ស្ដីនៅចំពោះមុខតែម្ដងឯងឃើញដែរទេឆាប់ទៅចាត់ការទៅអូនបែកគ្នាជាមួយគេហើយតើបងអាចមានឱកាសដែរទេបងចង់មើលថែអូនម្ដងគេទៅបាត់ហើយគួរតែផ្ដល់ឱកាសឲ្យបងវិញវាលៀនពេកហើយដែលខ្ញុំបើកឱកាសឲ្យអ្នកផ្សេងក្នុងពេលនេះបើខ្ញុំដឹងមុនខ្ញុំមិនសំណូមពរធ្វើរឿងបែបនោះទេបងវិចិត្រគាត់មិនមានកំហុសទេសុំនាងត្រឡប់ទៅជានាងជាមួយគាត់វិញចុះបងសុំទោសដែលធ្វើបាបចិត្តអូនបងសុំទោសដែលបងជាមនុស្សអាត្មានិយមបងសុំទោសដែលបងចិត្តល្អជាមួយអ្នកផ្សេងដូចដែលបងចិត្តល្អជាមួយអូនបងសុំទោសកំហុសគ្រប់យ៉ាងគឺមកពីបងបងវិចិត្របងមកទីនេះធ្វើអីអ្នកណាកាត់អីមែនទេនេត្រាអូនមកទីនេះធ្វើអីខ្ញុំសួរបងមិនបងឆ្លើយជាមួយខ្ញុំមកតើបងមកទីនេះធ្វើអីទៅហើយនាងជាអ្នកណានាងជាប្រពន្ធបងពួកយើងបានចោះអ៊ីតាស៊ីវិលជាមួយគ្នារួចហើយអូនមានអីចង់សួរទៀតទេបងមិនបានលេងសើចទេបងកំពុងតែលេងសើចជាមួយខ្ញុំមែនទេចុះអីតាស្វល់ជាមួយគេជាប្តីប្រពន្ធគ្នាលេងសើចអីក៏ចឹងនេះបងមិនបានលេងសើចទេពួកយើងគឺជាប្តីប្រពន្ធនឹងគ្នាមែនណាបងមិនបានប្រាប់អូនហើយក៏មិនបានសុំអូនបែកគ្នាដែរព្រោះមិនមែនជារឿងដែលសំខាន់ដែលបងត្រូវខ្វល់ខ្វាយនោះទេយើងជាអ្នកដតីតាំងតែពីដើមមកម្លេះតើបងត្រូវខ្វល់ខ្វាយធ្វើអីវាគ្មានប្រយោជន៍នោះទេហេតុអីក៏បងធ្វើអញ្ចឹងដាក់ខ្ញុំបងធ្វើអញ្ចឹងចាំមិនបានទេខ្ញុំជាសង្សាររបស់បងមិនមែនជាអ្នកដតីទេណានាងនឹងខ្ញុំត្រឹមតែជាអ្នកដតីប៉ុណ្ណោះយើងមិនត្រូវជាអ្វីនឹងគ្នាទេដូច្នេះកុំនិយាយអ្វីដែលធ្វើឲ្យខ្មាស់អៀនមាត់ជាងនេះអីល្អណាស់ជូនពរអ្នកទាំងពីរបានសេចក្តីសុខជាមួយគ្នាចុះថាចាប់ហើយនាងក៏បានដើរចេញពីក្នុងបន្ទប់តែម្ដងនាងជាសង្សារបងមិនប្រាប់ខ្ញុំសោះថាបងមានសង្សាររួចហើយបើខ្ញុំបានដឹងខ្ញុំមិនមានសំណូមពរឈួតទាំងនោះឲ្យបងឡើយខ្ញុំពិតជាសោកស្ដាយដែលបណ្ដោយឲ្យមានរឿងនេះកើតឡើងបាននោះវាមិនមែនជាកំហុសអូនទេបងដឹងត្រឹមតែធ្វើតាមសំណុំពររបស់អូនជីវិតអូនរស់នៅលើផែនដីនេះមិនយូរទៀតនោះទេគួរតែចំណាយវាឲ្យបានល្អប្រើប្រាស់ជីវិតដែលនៅសេសសល់ធ្វើឲ្យខ្លួនឯងមានសេចក្តីសុខហើយបងក៏រីករាយដែរដែលបានបំពេញសេចក្តីសុខមួយនេះឲ្យអូនបងនឹងធ្វើឲ្យវាជាការដែលធ្វើឲ្យគ្រប់គ្នាមានសេចក្តីសុខមិនថាជាបងឬក៏អូននោះទេបងប្រកាសហើយមែនទេថាបងនឹងមានសេចក្តីសុខដែលធ្វើបែបនេះបងប្រកាសចិត្តណាស់នាថ្ងៃបន្ទាប់ផូលីបានមកដល់ផ្ទះជាមួយគ្រួសាររបស់វិចិត្រណែកូនប្រសាសម្រាប់សិនទៅកូនមិនបាច់ធ្វើអីទេត្រូវតែគិតគូរពីសុខភាពរបស់កូនហើយទុកឲ្យម៉ែនិងប្តីកូនណាជាអ្នកធ្វើក៏បានដែរខ្ញុំអាចជួយម៉ែបានចំពោះការងារតិចតួចដូចនេះម៉ែមិនបាច់ហាមឃាត់ខ្ញុំទេណែម៉ែថាមិនបាច់គឺមិនបាច់ហើយទៅដើរលេងជាមួយប្តីកូនចោះណាវិចិត្រនាំប្រពន្ធដើរលេងទៅណាកូនប្រុសបានម៉ែបងនាំអូនទៅមាត់ស្ទឹងនៅទីនោះអាកាសធាតុល្អណាស់ចាវិចិត្របានដឹកប្រពន្ធរបស់គេទៅកាន់មាត់ស្ទឹងតែម្ដងនាត្រាជាមួយមិត្តភ័ក្តិរបស់នាងក៏នៅមាត់ស្ទឹងនេះដូចគ្នាខណៈនោះមិត្តភ័ក្តិរបស់នាត្រាក៏បានកេះប្រាប់នាងនាត្រានោះសង្សារឯងគាត់នាំអ្នកណាមកទីនេះគាត់កំពុងតែក្បត់ចិត្តឯងហើយគឺក្បត់ស្ដីនៅចំពោះមុខតែម្ដងឯងឃើញដែរទេឆាប់ទៅចាត់ការទៅកុំរំលឹកអីខ្ញុំជាមួយគេមិនត្រូវជាអ្វីនឹងគ្នាទេពលជើងបែកគ្នាហើយទោះបីជាគេចង់ធ្វើអីនោះក៏ជារឿងរបស់គេដែរខ្ញុំមិនពាក់ព័ន្ធនោះទេកុំទៅខ្វល់ខ្វាយច្រើនពេកអីឯងបែកគ្នាហើយបែកគ្នាតាំងតែពីពេលណាទៅមិនក៏មិនប្រាប់ខ្ញុំអញ្ចឹងកុំនិយាយទៀតអីចឹងមកលំហែចិត្តកុំខ្វល់ពីមនុស្សក្បត់អីណាមិនខ្វល់ក៏បានដែរនាពេលរសៀលនៅតូបលក់ទឹកអំពៅនាត្រាប្រមូលសម្បកអំពៅយកទៅដុតខណៈនោះក៏មានអ្នកមករកនាងនេត្រាបងមានរឿងចង់សួរចេះមានរឿងអីដែរមែនទេរំចង់ប្រាប់បងថាអូនបែកគ្នាជាមួយវិចិត្រហើយតើនោះជាការពិតដែរទេចេះ
គឺជាការប៉ះពលយើងក៏បែកគ្នាហើយ ប្រាប់បងបន្តិចបានទេថាព្រោះតែមូលហេតុអីបានជាបែកគ្នា ព្រោះគាត់មានប្រពន្ធរួចហើយនេះហើយគឺជាហេតុផលដែលយើងបែកគ្នាបងកុំសួរពីរឿងនេះទៀតអី បងមិនសួរទៀតក៏បានដែរបើអូនបែកគ្នាជាមួយគេហើយតើបងអាចមានឱកាសដែរទេបងចង់មើលថែអូនម្ដងគេទៅបាត់ហើយគួរតែផ្ដល់ឱកាសឲ្យបងវិញ វាលៀនពេកហើយដែលខ្ញុំបើកឱកាសឲ្យអ្នកផ្សេងក្នុងពេលនេះខ្ញុំសំពេចធ្វើចិត្តសិនខ្ញុំមិនចង់បានអ្នកណាចូលមកក្នុងជីវិតរបស់ខ្ញុំទៀតនោះទេបងត្រឡប់ទៅវិញចុះខ្ញុំមិនចង់និយាយពីរឿងនេះទេ អញ្ចឹងបងទៅសិនហើយណាបងនឹងមកម្ដងទៀតពេលអូនបំភ្លេចគេបានចាំបងចូលមកជំនួសតំណែងរបស់គេ ថាចាប់ហើយគេក៏បានចាក់ចេញទៅកាត់ថាខ្ញុំអាចបំភ្លេចនរណាម្នាក់ត្រឹមតែមួយថ្ងៃមែនទេដែលត្រូវធ្វើចិត្តបំភ្លេចមនុស្សដែលធ្លាប់ស្រឡាញ់បំផុតចេញពីក្នុងជីវិតរបស់ខ្លួននោះជប់យន្តផលីដេកលងលក់ទៅហើយខណៈដែលវិចិត្រកំពុងតែមើលរូបថតរបស់នាត្រានៅក្នុងទូរស័ព្ទរបស់គេ ស្អប់មនុស្សដូចជាបងហើយគំនឹកនាបងទៀតអីបងមិនចង់ឲ្យអូនទទួលរងសម្ពាធទាំងនេះទេអូនជាកូនស្រីល្អជាសង្សារល្អជាមិត្តល្អអូនមិនគួរមកឈឺក្រំគ្រីចិនព្រោះតែបងនោះទេបងសុំទោសតែទោះជាបងសុំទោសយ៉ាងណាក៏អូនគ្មានថ្ងៃនឹងលើកលែងឲ្យបងដែរបំភ្លេចប្រុសអាក្រក់ដូចជាបងម្នាក់នេះចុះ នាពេលព្រឹកឡើងមិនបានឃើញផលីនៅលើក្រេដេកឡើយវិចិត្រក៏បានទេទៅកាន់នាងភ្លាមតែម្ដង ផលីអូននៅណា ខ្ញុំមកផ្ទះម៉ែរបស់ខ្ញុំបងកុំបារម្ភអីខ្ញុំអាចទៅវិញបានដោយខ្លួនឯង បាទថែខ្លួនផងណាអូន ផលីបិទទូរស័ព្ទរួចនាងក៏បានបន្លឺមកកាន់នាត្រាខ្ញុំមិនដឹងឡើយថាបងវិចិត្រគាត់មានសង្សារបែបនេះបើខ្ញុំដឹងមុនខ្ញុំមិនសំណុំពរធ្វើរឿងបែបនោះទេបងវិចិត្រគាត់មិនមានកំហុសទេសូមនាងត្រឡប់ទៅជានាងជាមួយគាត់វិញចុះខ្ញុំចង់ចំណាយពេលវេលាចុងក្រោយរស់នៅជាមួយខ្លួនឯងជាមួយនឹងការប៉ះមិនចង់រស់នៅក្នុងការកុហកទៀតទេនាងកុំខឹងគាត់អីណាគាត់ជាមនុស្សល្អចំពោះគ្រប់គ្នាខ្ញុំទេដែលអាត្មានិយមនៅក្នុងរឿងនេះខ្ញុំសុំទោសដែលបណ្ដោយឲ្យមានរឿងនេះកើតឡើងបានវាមិនមែនជាកំហុសនាងទេខ្ញុំយល់ពីរឿងនេះនាងគួរតែត្រឡប់ទៅរកប្តីរបស់នាងវិញចុះខ្ញុំមិនរស់នៅក្នុងការកុហកទៀតទេខ្ញុំប្រើជីវិតចុងក្រោយនេះរស់នៅជាមួយការប៉ັດនាងទៅរកគាត់វិញចុះណាខ្ញុំលាសិនហើយថាចាប់ហើយនាងក៏បានចាក់ចេញទៅខ្ញុំមិនដឹងថាធ្វើយ៉ាងណានោះទេវិចិត្រដាក់ទូរស័ព្ទចុះបន្ទាប់ពីនិយាយជាមួយផលីរួចអ្នកទាំងពីរក៏បានសម្រេចចិត្តរស់នៅជាមួយការប៉ັດមិនកុហកទៀតនោះទេ ទីបំផុតនាងក៏យល់ហើយថាការដែលរស់នៅជាមួយការពិនគឺល្អបំផុត មួយសប្តាហ៍ក្រោយមកវិចិត្របានលេងលះជាមួយផលីខណៈដែលផលីក៏បានទៅរស់នៅផ្ទះរបស់ម្ដាយនាងនាពេលជប់យន្តនៅឯផ្សាររាត្រីវិចិត្របានទិញពេញប៉ោងពីក្មេងៗជាច្រើនគេក៏ស្រាប់តែដើរទៅជួបនឹងនាត្រា នេត្រាមកប្រមាណអ្នកដែរនឹង វាជារឿងរបស់ខ្ញុំ បងគ្រាន់តែសួរប៉ុណ្ណោះតែបើអូនមិនចង់ឆ្លើយក៏មិនអីដែរបងឲ្យពេញប៉ោងទៅនេះទៅអូនបងសុំទោសចំពោះរឿងគ្រប់យ៉ាងបងសុំទោសដែលធ្វើបាបចិត្តអូនបងសុំទោសដែលបងជាមនុស្សអាត្មានិយមបងសុំទោសដែលបងចិត្តល្អជាមួយអ្នកផ្សេងដូចដែលបងចិត្តល្អជាមួយអូនបងសុំទោសកំហុសគ្រប់យ៉ាងគឺមកពីបងសុំទោស ខ្ញុំដឹងហើយកំហុសបងគឺពិបាកនឹងលើកលែងណាស់ តើបងអាចសុំឱកាសធ្វើជាមិត្តភក្តិរបស់អូនផងតើបានទេទោះបីជាអូនមិនអាចផ្ដល់ឱកាសសារជាថ្មីឲ្យបងតែឲ្យបងសុំធ្វើជាមិត្តភក្តិរបស់អូនផង ដូចបတ်ចម្រៀងមិត្ត100ឆ្នាំមែនទេ អូនចង់បានន័យថាបងនៅតែមានឱកាសមែនទេជាមនុស្សដែលអាចមើលថែអូនអស់មួយជីវិតតើបងនៅមានឱកាសទេ ខ្ញុំមិនដឹងនោះទេ មិនអីទេបងនឹងតាមអូនសារជាថ្មីតាមយកអូនមកវិញដើម្បីឲ្យអូនក្លាយជារបស់បងម្ដងទៀតបងនឹងព្យាយាមឲ្យតែបងនៅមានជីវិតឱកាសនៅតែមាន
បងជឿជាក់បែបនេះ សង្ឃឹមតែអញ្ចឹង បានឲ្យតែជីវិតនៅមានឱកាសការចាប់ផ្ដើមជាថ្មីក៏នៅតែមានដូចគ្នាដែរបងនឹងមិនចិត្តល្អជាមួយអ្នកផ្សេងក្រៅពីអូនទៀតនោះទេ ចេះខ្ញុំនឹងរងចាំមើលដូចគ្នាវិចិត្របានតាមស្រឡាញ់នាត្រាម្ដងទៀតតាមយកចិត្តមើលថែនាងដោយការពិគ្រាដែលអ្នកទាំងពីរជាសង្សារនឹងគ្នាហើយនាត្រាផ្ដល់ឱកាសឲ្យគេឬអត់គឺអាស្រ័យទៅលើទង្វើវិចិត្រដូចគ្នារៀនរស់នៅជាមួយការពិតដោយផាលីទោះបីនៅជីវិតចុងក្រោយក៏មិនធ្វើជាមាជ្រែកអ្នកដតីឡើយ